បាទណាបាទជម្រាបសួរបាទក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ការអនលេតម្រុយបាទនៅក្នុងថ្ងៃទី12បាទខែ3ឆ្នាំ2026ទាំងអស់គ្នាបងប្អូនតោះនៅបងប្អូនទាំងគ្នាបាទសួស្តីទាំងអស់គ្នាបាទសម្រាប់បងប្អូនដែលរងចាំនៅលេតម្រុយបកមានណាបាទតោះលេបានវល់ត្រឡប់ជួបគ្នាបាទសារជាថ្មីទៀតហើយបាទនៅក្នុងថ្ងៃទី12នេះបងប្អូនហើយម្សិលមិញហ្នឹងបងប្អូនយើងបាទមានបានលេងលេតម្រុយមានខ្លះអត់បាទបើថាបានលេងអីបាទចាំជួយ comment ប្រាប់មានផងណាបាទមានចង់ដឹងថាបងប្អូនយើងណាខ្លះដែលបានលេងបាទឬក៏មិនបានលេងតោះហើយនេះមានបាទរៀងផ្ដាសាយបន្តិចទៅបាទមានសុំដាក់លេតម្រុយបាទលឿនលឿនណាបងប្អូនបាទសូមអធិស្ឋានទុកមុំផងបាទមានសុំដាក់លេតម្រុយលឿនលឿនទៅម្ដងទៅបាទកុំឲ្យពុកម៉ែយើងបាទក៏រងចាំយូរបាទចាំនេះមានរៀងផ្ដាសាយបាទអញ្ចឹងពិបាកនិយាយបាទអញ្ចឹងបើសិនជានិយាយទៅបងប្អូនយើងពិបាកសាប់សូមមកខន្តីទុកមុនផងណាបាទតោះឥឡូវខ្មែរកាត់ពេលវេលាយូរបងប្អូនបាទយើងទៅយកជាមួយនឹងលេតម្រុយបាទទាំងអស់គ្នាតោះអឺជាមួយនឹងលេខអូបើយើងថ្ងៃនេះគឺយើងលេងខ្ទង់ចិត្តក៏ដូចជាខ្ទង់សាមបងប្អូនបាទគឺយើងលេងខ្ទង់ចិត្តនិងខ្ទង់សាមបាទអញ្ចឹងបងប្អូនយើងឆ្លាញ់បាទអាចយកទៅអូសលេងបានណាបាទគឺយើងលេងម៉ោង4កន្លះល្ងាចដល់ម៉ោង6កន្លះល្ងាចឆ្នាំយល់បងប្អូនបាទគឺយើងលេងអឺម៉ោង4កន្លះល្ងាចដល់ម៉ោង6កន្លះល្ងាចឆ្នាំយល់បាទលេង B ស្ដីក៏បានលេង A B ស្ដីក៏បានដែរបងប្អូនតោះឥឡូវបាទយើងក៏បានខាតពេលវេលាយូរបាទយើងទៅយកជាមួយលេខធំទាំងអស់គ្នាអឺស្រ័យលេខធំនេះគឺមានមាន462បាទក៏ដូចជាបាទ791បាទ462បាទនិង791បាទហើយចំពោះលេខធំគឺយើងលេងគុណបងប្អូនបាទគឺយើងលេងគុណបាទមានឱកាសចូលច្រើនបាទអត់គុណគឺអត់ងាយចូលទេបាទជាមួយលេខធំបាទចឹងបើសិនជាបងប្អូនដែលយកលេខធំយកទៅលេងកុំភ្លេចគុណ100 200ចោលទៅបាទកុំឲ្យចេញមកស្ដាយណាបាទតោះបងប្អូនឥឡូវហ្នឹងបាទជាមួយនឹងលេខធំបាទ3លេខបាទនិងលេខអូសក៏យើងមានហើយយើងនៅតែ2លេខទេបាទប៉ុន្តែមុននឹងយក2លេខហ្នឹងបាទឲ្យមានក៏សុំចិត្តបងប្អូនយើងទាំងអស់គ្នាដែលបានចូលមើលនៅក្នុងវីដេអូនេះបាទចុចឲ្យជាមួយនឹងមេដៃបាទចុចឲ្យជាមួយនឹងមេដៃបាទចុច comment ទាំងអស់គ្នាបានច្រើនច្រើនបងប្អូនបាទចុចមេដៃមួយជើងម្នាក់មួយម្នាក់មួយមកបាទចុចមេដៃមួយជើងម្នាក់មួយម្នាក់មួយមកគឺមានសប្បាយចិត្តហើយបងប្អូនតោះឥឡូវកុំឲ្យខាតពេលវេលាយូរយើងទៅយកជាមួយនឹងលេខតូចទាំងអស់គ្នាសម្រាប់លេខតូចរបស់យើងថ្ងៃនេះគឺយើងលេខ36បាទ93 16និង78បាទ36 93បាទ16និង78បាទអញ្ចឹងចំពោះលេខតូចគឺយើងអត់លេងគុណទេបងប្អូនគឺយើងគុណគឺយើងគុណត3លេខ2គ្រាន់ទេតោះហើយសម្រាប់ការអនលេតម្រុយរបស់យើងបាទថ្ងៃទី12ខែ3នេះបាទគឺមានតែប៉ុណ្្នឹងដែរទេហើយដោយមានបញ្ជាក់អញ្ចឹងបាទនេះគឺលឿនដែរទេបងប្អូនបាទដោយសារតែមានរបាមទៀងទាត់ជូនបងប្អូនយើងណាហើយណាមួយគឺមានផ្ដាសាយបាទប្រហែលនិយាយរៀងឈឺកបាទអញ្ចឹងមានសុំលឿនលឿនហ្មងណាបាទអញ្ចឹងសកម្មភាពយើងយកយកដល់មានចាប់បាទហើយបងប្អូនយើងអាចយកទៅលេខបានបាទទាំងលេខតូចលេខធំនិងលេខអស់បាទលេខដែលមានការកាត់ពិចារណាបងប្អូនតោះឥឡូវបាទការឲ្យលេខតម្រុយរបស់យើងគឺឈានដល់ទីបញ្ចប់ហើយបាទមានសុំជូនពរបងប្អូនយើងបាទហេងហេងត្រូវត្រូវទាំងអស់គ្នាបាទហើយយើងនឹងវិលត្រឡប់ជួបគ្នាបាទនៅក្នុងវីដេអូក្រោយៗទៀតបាទ។